ចាសួស្តីបងបងថ្ងៃនេះខ្ញុំមានជាប្រភេទឡាន95ចូលស្តុកវិញណាបងបងសម្រាប់បងបងដែលគាត់ចង់បានប្រភេទឡាន95ពណ៌ក្រហមទូចទូចឲ្យអូនគាត់រុញលេងក៏បានដាក់តាំងក៏បានប្រភេទដែកលេជ័យអញ្ចឹងណាបងបងប្រភេទសេរីនេះគឺស្អាតណាស់បងបងមកគឺលក្ខណៈគេធ្វើមកលក្ខណៈ metal ដែកអីចឹងណាហើយខ្ញុំមាន2ម៉ូដសម្រាប់ម៉ូដនេះអត់មានខាងលើទេខាងម៉ូដដែលខ្ញុំដោះនេះវាមានខាងលើនេះអញ្ចឹងបងបងអាចរើសម៉ូដបានសម្រាប់អូនអូនដែលគាត់ចូលចិត្តប្រភេទគាត់ចូលចិត្តមើលរឿងឡាន95អីចឹងណាគាត់ថាម៉ូដនេះយើងមកមានតែពណ៌ក្រហមទេអត់មានច្រើនពណ៌ដូចក្នុងរឿងទេចាប្រភេទនេះដែរគេបិណ្ឌគេបាញ់អាថ្នាំជាមួយនឹងលេខអីវាជាប់ជាមួយនឹងឡានហ្មងសាច់ជ័រស្អាតណាស់បងបងហើយប្រភេទនេះក៏យើងមានសលេងដែរមានភ្លើងហើយរុញលេងបានចឹងសម្រាប់បងអូនដែលគាត់ត្រូវការធ្វើការកំងបានបងបងអានេះទៅចូលស្តុកថ្មីដោយសារនេះអស់មួយសាយអរគុណច្រើនបាយបាយ។